ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបធ្វើ spaghetti seafood ដែលមានលក្ខណៈហឹរហើយមានរសជាតិជូរអញ្ចឹងសូមមើលរបៀបធ្វើទាំងអស់គ្នាជាដំបូងយើងមានគ្រឿងផ្សំដូចជាស្លឹក basil ពីងប៉ោះ cherry ទឹកអំពិលជាដំបូងយើងចាប់ផ្ដើមដាំទឹកដើម្បីស្រុះ spaghetti ជាមុនសិនគឺយើងដាំទឹកស្រុះរយៈពេល15នាទីតទៅពីយើងស្រុះ spaghetti រួចយើងចាប់ផ្ដើមយកស្លឹក basil យកមកបំពងវាឲ្យរាងឡើងឈ្ងុយហើយនឹងស្រួយហើយយើងទុកមួយឡែកឥឡូវស្លឹក basil បានបំពងរួចរាល់ហើយចាប់ផ្ដើមបកពីប៉ោះម្ដងនេះគឺជាពេញប៉ោះស្រស់ដែលខ្ញុំស្រុះទឹកក្តៅខ្ញុំយកវាមកបោះសបកចេញហើយខ្ញុំក៏ច្រាំវាដើម្បីយកទៅឆាជាមួយនឹងខ្ទឹមហើយនឹងម្ទេសជាមួយនឹងទឹកអំពិលទុំការដែលយើងប្រើពេញប៉ោះស្រស់គឺវាមានរសជាតិឆ្ងាញ់ជាងយើងប្រើទឹកសូតែបើសិនជាអ្នកទាំងអស់គ្នាអត់មានផ្លែពេញប៉ោះស្រស់អ្នកទាំងអស់គ្នាក៏អាចប្រើទឹកសូជំនួសបានដែរឥឡូវខ្ញុំចាប់ផ្ដើមឆាហើយខ្ញុំដាក់ខ្ទឹមនិងម្ទេសចូលពេលដែលយើងឆាខ្ទឹមនិងម្ទេសឲ្យរាងឆ្អិនបន្តិចហើយយើងចាប់ផ្ដើមដាក់ពេញប៉ោះដែលយើងបានហាន់ដើម្បីមិញចូលបន្តមកទៀតខ្ញុំចាប់ផ្ដើមដាក់ទឹកអំពិលទុំចូលអ្នកទាំងអស់គ្នាអាចដាក់តាមតម្រូវការយើងចូលចិត្តរសជាតិជូរឬរមមយើងអាចដាក់តាមចំណង់ចំណូលចិត្តរបស់យើងបន្ទាប់ពីដាក់ទឹកអំពិលទុំហើយយើងប្រើអំបិលខ្នុរកន្លះស្លាបព្រាហើយយើងឆាចូលគ្នាបន្តមកទៀតយើងដាក់ស្ករខ្ញុំប្រើតែបន្តិចទេព្រោះថាពីងប៉ោះវាមានជាតិផ្អែមខ្លះៗហើយខ្ញុំប្រើប្រេងខ្យងចំនួនកន្លះស្លាបព្រាបាយបន្តមកទៀតខ្ញុំដាក់ទឹកត្រីបន្តិចដើម្បីឲ្យវាមានក្លិនឈ្ងុយបន្ទាប់ពីយើងដាក់គ្រឿងរួចរាល់ហើយយើងឆាហើយយើងក៏អាចដាក់គ្រឿងសម្បកចូលបានហើយយើងភ្លក់មើលបើសិនជាល្មមគឺយើងអាចដាក់សាច់ចូលបានអញ្ចឹងរបស់ខ្ញុំភ្លក់ទៅឃើញថាវាល្មមហើយខ្ញុំក៏ដាក់សាច់ចូលរួចរាល់ហើយគឺយើងអាចដាក់ spaghetti ចូលបានអ្នកទាំងអស់គ្នាអាចភ្លក់ថែមថែមរសជាតិតាមតែចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាសម្រាប់ខ្ញុំចូលចិត្តរសជាតិដិតហើយជូរបន្តិចទៅវាមានរសជាតិឆ្ងាញ់សម្រាប់ spaghetti មួយមុខនេះគឺត្រូវការហឹរខ្លាំងទើបឆ្ងាញ់